គាត់ឃើញអញ្ចឹងគាត់ទៅប្រាប់ប្រពន្ធគាត់តែឯងទៅដាក់បាតលោកតិចទៅมันបានតែធ្វើខ្លួនឯងគាត់តែប្រាប់ប៉ុណ្ណឹងអ្នកឯងទៅដាក់បាតលោកតិចទៅប្រពន្ធនេះនោះជ្រះថ្លាឮតែប្តីថាអញ្ចឹងថាអូយអយកអារបស់ល្អល្អមកអាឆ្ងាញ់ឆ្ងាញ់មកដាក់ប្រគេនលោកក៏ដោយរៀបយកទៅថ្វាយព្រះបច្ច័យកពុទ្ធស្ថៃមើលសុំមើលតិចមើលដាក់អីខ្លះប្រគេនលោកមើលទៅសត្វអាឆ្ងាញ់គាត់ថាងងាប់ហ្មងហេតុមិនក៏យកអាឆ្ងាញ់ឆ្ងាញ់ប្រគេនលោកអញ្ចឹងអញស្មានតែយកអាកតិចកោឲ្យប្រគេនលោកដឹកអីយករបស់ឆ្ងាញ់អញ្ចឹងនេះបើទុកឲ្យកម្មកោចំណាញ់ច្រើនណាស់កំណាញ់អត់ទៀតអញ្ចឹងដល់ប៉ុណ្ណឹងគាត់សេដ្ឋីទាំងមូលគេគាត់ថាធ្វើអញ្ចឹងខាតខាតខាតមែនទែនប៉ុន្តែវាខាត់មិនកើតទៅហើយក៏ឲ្យគេយកទៅគាត់ថាឲ្យប្រពន្ធគាត់ដែរថ្ងៃក្រោយកុំធ្វើច្រើនអញ្ចឹងអញឲ្យទៅដាក់ហ្នឹងអញគិតថាឲ្យបន្តិចទេអារបស់ណាអន់អន់កន្តិចកន្តិចហ្នឹងទៅប្រពន្ធហ្នឹងមិនដឹងធ្វើម៉េចបើក្តីចិត្តអញ្ចឹងទៅហើយតែប្រពន្ធគេជ្រះថ្លាតែគេព្រះបច្ច័យកពុទ្ធទៅសេដ្ឋីហ្នឹងយាយញោមគាត់មានចិត្តថាឯងយកចង្ហាន់ប្រគេនលោកតិចទៅខន់តែថាប៉ុណ្ណឹងទៅកើតទេវតា7ដងយាយញោមទៅទេគាត់ស្លាប់ពីជាតិសេដ្ឋីនឹងហើយទៅកើតទេវតាហើយអាបាបកម្លាំងបាបដែលសម្លាប់ក្មួយនឹងអត់ទាន់ឲ្យផលវាដសាបននឹងវាខ្លាំងពេកហើយគាត់តែថាប៉ុណ្ណឹងសោះណាជាមួយនឹងព្រះបច្ច័យកពុទ្ធវាមិនមែនជាមួយអ្នកធម្មតាជាមួយនឹងព្រះបនខ្លាំងអញ្ចឹងណាញាតិញោមមានព្រះអត់ប្រហែលថ្ងៃមានព្រះអត់មានព្រះអីព្រះម៉ែព្រះឪហ្នឹងហើយហ្នឹងបនខ្លាំងញាតិញោមបិទអាចជួយញាតិញោមកុំឲ្យទៅនរកបានវាខ្លាំងដល់ប៉ុណ្ណឹងណាសេដ្ឋីហ្នឹងគាត់តែគាត់ថាតែប៉ុណ្ណឹងគាត់ស្លាប់ពីសេដ្ឋីហ្នឹងហើយទៅកាន់ទេវលោកចុះវិទេវលោកមកសេដ្ឋីទៀតស្លាប់ពីសេដ្ឋីទៅទេវលោកទៀតទៅមក7ដងវាស្មើនឹង14ជាតិមកដល់ជាតិទី14ហ្នឹងឯងគាត់កើតម្ដងហ្នឹងអត់មានកូនញាតិញោមហេតុអីបានគាត់អត់មានកូនគាត់សម្លាប់កូនគេញាតិញោមដែលស៊ីកូនគេអត់ណាដែលហូបកូនគេអត់ដែលយកពងមាន់ស្ងោរតែដែលទុកដែរណាកូនដែលយកកូនចាប់កូនអីណាអ្នកដែលអត់ដឹងណាអត់ដឹងឲ្យយកកូនគេតែមិនដូចអ្នកស្ងោពងទាកូននឹងមិនបាច់ទៅណាទេអាយ៉ាគិតហ្នឹងហេលោកឆាន់ដែរតែប៉ុន្តែលោកបាបអត់អត់ទេព្រោះលោកវាបានតែប្រាប់មានបានតែបជាមានបានតែត្រេកអរណាអត់ទេប៉ុន្តែអ្នកដែលសម្លាប់ផ្ទាល់ណោះសម្លាប់កូនគេហ្នឹងមិនតិចទេណាអបតកៈសិទ្ធិសម្លាប់ក្មួយតែមួយទេដល់មកជាតិនឹងធម្មតាអ្នកមានទ្រព្យសម្បត្តិច្រើនហើយអត់មានកូនពិបាកចិត្តទេញាតិញោមបាទមានអ្នកខ្លះពិបាកលុយវិច័យមិនអស់តែវាតោះអត់កូនហើយទៅយកគេមកអញ្ចឹងវាមិនទុកចិត្តយកក្មួយវាមកវាមិនស្រួល
ចឹងវាអត់ទៅហើយដល់ទៅអត់កូនរបាក់ដែរចាស់ទៅបាទចេះលោកក៏បាក់អត់លោកអត់កូនធ្វើមិនខ្មិចទេយើងហ្នឹងឯណាអេអេញាតិញោមចាស់ចាស់ទៅបានកូនលើកចឹងហ្នឹងណាចាស់អាត្មាចាស់បានណាលើកណាបានកូនសោះចឹងណាអំលើកទៅអត់ទៅណាបកកែណាអត់បាយតែមួយអាទិត្យទៅមិនចឹងរបាក់អីងាប់មិនថាដឹងថាមើលទៅមិនទៅមុខទេបាច់បាយទឹកទេគួយសមាធិយកបណ្ដោយទៅអានឹងអានឹងចាំគិតទៀតហ្នឹងហ្នឹងគិតមិនទាន់ចេញហ្នឹងឯងដល់ទៅអត់កូនគេហៅឈ្មោះថាអពតកសិទ្ធិសិទ្ធិអត់កូនហ្នឹងអពតកសិទ្ធិហើយគាត់ជាសិទ្ធិហើយហ្នឹងអត់ហ៊ានចាយលុយទៀតកំណាញ់នោះកំណាញ់ថាឲ្យគេចោះមិនឲ្យអាខ្លួនឯងហ្នឹងអត់ហ៊ានចាយទៀតហេតុអីបានជាគាត់មិនហ៊ានចាយញាតិញោមអស់អីបូខាន់តែដឹក7ថ្ងៃដឹកអស់ហងហេតុអីហ្នឹងមូលហេតុហ្នឹងមកពីកម្មហ្មងណាពីជាតិមុនដែលគាត់ស្ដាយយកឲ្យប្រពន្ធយកចង្ហាន់ទៅដាក់បាត់លោកដល់តែប្រពន្ធយកទៅល្អល្អស្ដាយស្ដាយតែហ្នឹងញាតិញោមធ្វើបន់ស្ដាយជាតិអនាគតទៅហ៊ានចាយលុយទេគូអត់ហ៊ានហ្មងគាត់ថាបេះមិនដាច់ហ្មងលុយមិនអត់ទេប៉ុន្តែមិនហ៊ានចាយសុខចិត្តអាក្រៀមក្រោះហ្នឹងអូយពិបាកតែខ្លួនឯងហ្នឹងហើយសួរថាអត់ទេអត់ទេមានហើយមានហើយធ្លាប់ជួបដែរណែមានអ្នកខ្លះលុយហ្នឹងគាត់ថាហូគាត់នឹងដែលលើពីគេថារីហ្នឹងរីថាមហ្នឹងគាត់ថាអាមួយគេហៅរីសមានអាមួយរៀតរីសហ្នឹងរីសធ្វើបាក់ខ្លួនឯងអត់ហ៊ានឆ្ងាញ់សុខចិត្តទុកតើបើថាលុយវាទៅដោះផ្សិតណែគេដៀកោតាំងបបាក់ហ្នឹងអញ្ចឹងអពតកសិទ្ធិហ្នឹងគាត់មានប្រាក់ហើយគាត់អត់ហ៊ានចាយអត់ហ៊ានធ្វើបន់អីទាំងអស់ហើយដល់តែស្លាប់ទៅញាតិញោមបន់អស់អីជួយហើយ14ជាតិហើយជាទី15ទៅណានរោរោរវៈនរោឆេះរហូតមានសេចក្តីទុក្ខរហូតស្រែករហូតញាតិញោមរោរវៈនរោដីទុក្ខក្នុងនរោនឹងរហូតដេសាអីដេសាសម្លាប់ក្មួយនោះគិតមើល4ដណ្ដប់ជាតិតែអត់ឲ្យផលទឹមឲ្យផលជាតិនឹងដេសាអីជួយញាតិញោមដេសាបននេះបើអពតកសិទ្ធិគាត់ធ្វើបនថែមទៀតណាម្លេះបែបបននឹងជួយរហូតបើសិនមើលថាគាត់នឹងមកកើតជាសិទ្ធិគាត់ធ្វើបនទៀតជួបព្រះសម្មាសម្ពុទ្ធហើយគាត់ធ្វើបនទៀតម្លេះគាត់អត់ទៅនរកទេប៉ុន្តែអត់ធ្វើសោះ7ជាតិណាមកជាមនុស្ស7ជាតិអត់ធ្វើសោះដេសាបនចាស់ទេរងថ្ងៃញាតិញោមរងថ្ងៃសោយបនចាស់ទេណាបានមកជាមនុស្សដោយសារមានបនចាស់ទេមានសុខភាពក្រណបើប៉ុណ្ណឹងដោយសារបនចាស់ទេតែអស់បនចាប់ហើយអស់អីនិយាយទៀតហើយណាក្លាប់ទៅតែកើតនរោគរាជាឲ្យគេទៅដឹកទ្រពមកដាក់ឯងទេស700 500ទេសទៅដឹកទ្រពអពតកសិទ្ធិដឹក7ថ្ងៃបានអស់ដឹក7ថ្ងៃក៏អស់
នឹងអញ្ចឹងរាជាទៅសួរព្រះអង្គឲ្យក៏បុត្តកសិទ្ធិមានទ្រព្យសម្បត្តិច្រើនម្លឹងគួរទៅឲ្យទានខ្លះអត់ធ្វើសោះនេះអត់ធ្វើសោះហើយព្រះអង្គសំដែងរឿងគាត់ពីដើមហ្នឹងគាត់ធ្វើបុណ្យដែរប៉ុន្តែគាត់ស្ដាយអញ្ចឹងញាតិញោមកុំស្ដាយអីណាស្ដាយអត់រងាយអត់ទេដាក់បាក់លោកស្ដាយទេអញមិនកុំដាក់ម្លេះវាសល់បាយកកអីចឹងទៅអត់គិតចឹងទេណាអត់ទេមេនកសិទ្ធិញាតិញោមគាត់ធ្វើបុណ្យគាត់មានបាយតែមួយវែកព្រោះផ្ទះគាត់ហ្នឹងមាន5នាក់មានគាត់មានប្រពន្ធគាត់មានកូនគាត់មានកូនប្រសានិងមានអ្នកបម្រើគាត់ដាំគាត់ទៅប្របោសអង្គប្របោសស្រូវដែលវាជាប់ដំបូកជាប់ដីជាងញាតិយើងពីដើមគេធ្វើជាងរុកគេធ្វើយកអីបោកដីហើយគាត់ទៅបុកដីនឹងមកបានស្រូវនឹងបុកទៅជាអង្គដាំបាយទៅបានម្នាក់មួយវែក5វែកមិនចឹងហើយដល់តែដួហើយដាក់មួយវែកម្នាក់ហើយស្រាប់តែព្រះបច្ចេកពុទ្ធមកបិណ្ឌបាទមកឈរមុខផ្ទះគាត់សួរយាយគាត់ម៉ែវាលោកក៏មុខលោកតាអើបើលោកយកប្រកេនលោកតើបើអញបើដាក់ទៅឆ្អែតតែមួយផ្លែតអស់ដដែលហ្នឹងគាត់គិតចឹងហ៎ជិះវាសល់តែមួយវែកហ្នឹងហើយវាអស់លិញហ៎អស់លិញហ្មងហើយគាត់សិទ្ធិដែរពីដើមចេះគាត់ពីដើមគឺទៅ3ឆ្នាំមុនណា3ឆ្នាំមុនទៅជួបប្រោហិតម្នាក់ប្រោហិតនឹងគេថាលោកសិទ្ធិ3ឆ្នាំទៀតគ្រោះទូរភិកហើយអត់មាននរណាធ្វើស្រែកើទេអញ្ចឹងគាត់ខន់តែធ្វើជំងឺរុកញាតិញោមមករាប់រយជំងឺរុក125ជំងឺរុកខន់តែធ្វើជំងឺរុកសម្រាប់ស្តុកស្រូវហ្នឹងប៉ុន្តែគាត់ចិត្តល្អគាត់ចែកអ្នកស្រុកចែកតន្តអស់តែដល់ដល់អស់ថ្ងៃចុងក្រោយហ្នឹងសល់15វែកតែអញ្ចឹងឃើញព្រះបច្ចេកពុទ្ធបានបាទអញ្ចឹងតែគាត់ម៉ែវាដាក់បាក់លោកទៅមើលតើបើដាក់ទៅឆ្អែតតែមួយផ្លែតទេទីទៀតទៅឃ្លានវិញដដែលដល់ឲ្យឃ្លានវាឡូវទៅបងតាដាក់បាទទៅប្រពន្ធនេះនោះឃើញប្តីដាក់ហើយនៅឃើញដំបងចេះមុនលោកមកគាត់ក៏ដួសអញ្ចឹងណាដួសលព្រាណាដួសបានពាក់កណ្ដាលលោកក៏បិទបាទៅចាំថាទុកសិទ្ធិពាក់កណ្ដាលទៅលោកពាក់កណ្ដាលអញ្ចឹងទៅបានសិទ្ធិក៏ថាលោកម្ចាស់មិនបាច់អនុគ្រោះខ្ញុំកណ្ដាលជាតិនឹងទេចាំជាតិក្រោយទៅក៏ដឹងថាវាអស់ហើយវាដាច់បាយថ្ងៃនឹងទៅហើយមិនបាច់ចាំអនុគ្រោះអីទេអញ្ចឹងលោកម្ចាស់ខ្ញុំកណ្ដាលដាក់ទាំងអស់ទៅប្រពន្ធគាត់ឃើញប្តីដាក់ទៅហើយដាក់តាមទៅកូនគាត់ក៏អញ្ចឹងកូនប្រសាក៏អញ្ចឹងអ្នកបម្រើក៏អញ្ចឹងអស់ទាំងអស់គ្នាទៅប្រគេនលោកហើយលោកហោះទៅបាត់ទៅគេគាត់ដល់អត់បាយអញ្ចឹងទៅណាសម្រានទៅដេកមកទៅអញដឹងធ្វើអីទេដេកចាំងាប់បណ្ដោយទៅគឺអត់បាយហើយអញ្ចឹងគាត់សម្រាដល់ថ្ងៃរសៀលញាតិញោមថ្ងៃសៀលវាកោពោះវាភ្ញាក់ម៉ែវាមើលតមើតិចមើមានសល់ក្តាំងអីតិចអត់វាហើមែនតើណោះហើយប្រពន្ធគាត់ចេះពុនគាត់ដួសអស់លិញហើយ
ហើយគាត់លាងឆ្នាំងឡើងស្អាតហើយលាងហើយគាត់អត់ផ្កាពេលធម្មតាយើងលាងយើងផ្កាពេលខ្លះណាគាត់លាងហើយគាត់ផ្ងាហើយគាត់ក្រោបទៅវិញគាត់គិតថាបើឆ្លើយថាអត់កុំឲ្យគាត់នឹងថាម៉េចឥឡូវយកឆ្នាំងគាត់មើលហ្មងតើតែបើឆ្នាំងមើលទៅញោមឲ្យពេញមួយឆ្នាំងអសតបាយអស់ចាអត់សេដ្ឋីធ្វើប៉ុននឹងធ្វើប៉ុនធម្មតាឬធ្វើប៉ុនខ្លាំងប៉ុនតូចឬប៉ុនធំលះបង់ជីវិតទេមិនមែនធម្មតាទេណាសុខចិត្តថាងាប់ក៏ងាប់ទៅធ្វើម៉េចវាគង់តែងាប់ទៅដែរលះបង់ជីវិតដើម្បីប្រគេនចង្ហាន់លោកប៉ុនតូចឬប៉ុនធំធំណាស់ហើយប៉ុននឹងបាយមួយវែកនឹងធំដែរថាទេគឺជាសទ្ធាសទ្ធាគាត់ធំហ៎យើងគួរត្រេកអរជាមួយគាត់ទេអនុមោទនីសាធុសាធុណាត្រេកអរលោកសទ្ធីលោកបានប៉ុនមួយគាត់ដែរឆាប់ភ្លៀងអានោះចាំទៅស្រាប់តើបើកឆ្នាំងទៅគ្រួងសត្វតបាយអញ្ចឹងអូប៉ុនយើងហើយប៉ុនយើងហើយប៉ុនប្រកាសណាស់គាត់ថាប៉ុនប្រកាសណាស់ឯងតែមើលជាងរុកយើងមើលមានអត់ចាក់បើកជាងរុកមកពេញទាំងអស់យក125ជាងរុកអស់ចាដែរអស់ចាដែរយាយពីគាត់តែបានបាយអញ្ចឹងទៅហៅអ្នកស្រុកមកវិញមកអ្នកទៅនៅក្នុងព្រៃទៅព្រៃនោះទៅកោះមើលអីហូបណាគាត់ដួសបាយដួសមិនអស់បាយយាយនឹងគាត់មិនប្រឡែងឆ្នាំងទេគឺដួសអត់អស់ឯបាយនឹងចម្លែកឯងបនណាហើយកូនភាសាគាត់នោះក៏អស់ចាទៀតកាន់ក្រងលុយទៅចែកទៅគេចែកមិនអស់ឲ្យតែគាត់កាន់សិទ្ធិមេនកសិទ្ធិគាត់អង្គុយមើលជាងរុកដឹងអាស្រូវធ្លាក់មកមិនបាច់ធ្វើទេអស់ចាប៉ុណ្ណឹងបន់ជាមួយអីជាមួយព្រះអស់ចាអត់ចិត្តញោមអញ្ចឹងញាតញោមរាល់ថ្ងៃមានព្រះអត់មិនអញ្ចឹងគួរធ្វើបន់មួយព្រះអត់គួរណាស់ញាតញោមធ្វើបន់មួយព្រះល្អណាស់កុំមើលរំលងណាកុំមើលរំលងស្គាល់ព្រះកន្លោងអត់ស្គាល់ទៅសល់កន្លោងអត់ណែសំខាន់ណែខាន់ម៉ែឪនៅមានឈ្មោះថានៅមានព្រះកូនណាដែរនឹករលឹកតន់គិតគូម៉ែឪកូននឹងអត់មានបញ្ហាអត់សូវក្រញាតិញោមរកអីគេគ្រោះទុរភិកគេអត់បាយអីគាត់នឹងរកត្រូវហ្មងវាមានអញ្ចឹងណាដូចលោកសិទ្ធិមិញអញ្ចឹងណាមកវែកទេណាអត់ច្រើនទេមកវែកទេប៉ុន្តែស្រាប់តែគាត់បានបន់ហើយដល់តែជាតិក្រោយញាតញោមអើយថាគាត់សេដ្ឋីរហូតជាតិណាក៏សេដ្ឋីដែរហើយជាតិក្រោយមិនមែនឈប់ធ្វើបន់ណាធ្វើបន់ច្រើនជាងជាតិមុនទៅទៀតហើយដល់ជាតិណាក៏ធ្វើបន់ជាតិណាក៏ធ្វើបន់អញ្ចឹងទៅនៅរស់អត់អត់ទេតាមកតាន់ទេដូចជាទុនសាយនិងសត្វសណ្ណោក៏សណ្ណអត់ណាសាច់ពិសេសបើទុនសាយខ្លាំងសាច់សណ្ណដេញតន់ណាចោះបើទុនសាយខ្សោយតន់យ៉ាងណាបនដូចជាតួទុនសាយបាបដូចជាតួសណ្ណបើបនខ្លាំងបាបតាមតន់ណាអ
អត់ទេប៉ុន្តែបើបន់ខ្សោយបន់អស់ដល់វេនបាបម្ដងហើយដល់វេនហើយអញ្ចឹងញាតិញោមដឹងពិធីសាសកិច្ចនរោនៅណាពិធីសាសកិច្ចនរោធ្វើម៉េចអ្នកខ្លះអត់ជឿទេណាបើតែញាតិញោមអ្នកកាន់ពុទ្ធសាសនាជឿអត់ជឿមានជាតិក្រោយមែនអត់មានអត់មិនជាមនុស្សកើតពីណាមកកើតបន្តមករហូតដែលលើមនុស្សចាំជាតិដែរមានមានន័យថាវាមានជាតិក្រោយជាតិមកនឹងមានរហូតមកយើងមិនបាច់ចាំតែស្អីទេដូចថ្មចង់សួរញាតិញោមចឹងស្អែកមានអត់ហើយញោមស្អែកមានអត់ធ្វើមិនដឹងស្អែកមកដល់នៅផងហ្នឹងហើយធ្វើមិនដឹងថាស្អែកមានចេះថាទេហ៎មានរហូតឥឡូវថ្ងៃនេះថ្ងៃអីថ្ងៃគីមានថ្ងៃពុទ្ធអត់ធ្វើម៉េចមានដឹងហ្មងហ៎អេចុះគេសួរដែរគេថាចិត្តក្រោយមានអត់មានធ្វើម៉េចដឹងតែមានហ្មងហេតុអីបានជាមានថ្ងៃពុទ្ធដោយសារមានថ្ងៃគីចម្លើយគឺប៉ុណ្ណឹងបាទមានថ្ងៃគៀមានថ្ងៃពុតអត់អត់នឹងប្រាប់គេអញ្ចឹងតែបើអត់មានអង្គាក៏អត់មានពុតដែរចុះមានថ្ងៃអង្គានេះរសារមានអីមានថ្ងៃច័ន្ទបាទមានថ្ងៃច័ន្ទមានថ្ងៃនេះទេអត់ទេបើអត់មានថ្ងៃនេះស្អែកមានអត់អត់ទេអញ្ចឹងបើជាតិនេះមានដោយសារមានជាតិក្រោយមិនអញ្ចឹងជាតិមុនអញ្ចឹងបើមានជាតិនេះជាតិបន្តទៀតមានអត់ប្រកាសជាមានញាតិញោមដាំដើមឈើដាំដូងមានផ្លែអត់ដាំទៅដឹងមានផ្លែមិនអញ្ចឹងណាពេលដែលផ្លែនឹងទុំហើយមិនខូចទេយកទៅកប់ទៅក្នុងដីដោះអត់ដោះប្រកាសហេតុអីបានដឹងថាដោះវាមានពូជវាមានដីវាមានទឹកគ្រប់គ្រាន់វាដោះហើយមិនអញ្ចឹងចុះបើវាអត់មានទេដោះទៀតអត់អត់មានដីទេដោះអត់អត់មានទឹកអត់មានអីដោះអត់អត់ទេយ៉ាងណាបដិសន្ធិរបស់វិញ្ញាណថ្មីក្នុងជាតិក្រោយវាតាន់តែមានអវិជ្ជាមានតណ្ហាមានឧបាទានមានកម្មរងឯងញោមមានអវិជ្ជាអត់មានតណ្ហាទេមានឧបាទានទេហួងហែងមានទេមានធ្វើកម្មទេកុសលកម្មអកុសលកម្មធ្វើទេបើអញ្ចឹងមានជាតិអត់មានប្រកាសច្បាស់ណាស់បើមានកត្តា4យ៉ាងហ្នឹងមនុស្សយើងនៅតែកើតជាតិអញ្ចឹងវិលកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ដែលឃើញកង់រទេះអត់វាវិលតែរហូតលើរហូតឬក៏វាចុះក្រោមចុះឡើងចុះឡើងចុះឡើងចុះរហូតអញ្ចឹងជាតិណាក៏យើងធ្លាប់ដែរណាធ្លាប់កើតជាគោទេធ្លាប់តបកាជាមន់ទេធ្លាប់ទាំងអស់អត់មានណាមិនធ្លាប់ទេកុំក្រាន់បើកុំក្រាន់បើឲ្យសោះអាហ្នឹងអញ្ចឹងគឺគេហៅថាវត្តដាក់ស្គាល់វត្តដាក់អត់វត្តដាក់តែថាម៉េចវិលណាយើងស្គាល់វិលទេវិលមកអត់រងៃហ្នឹងវត្តដាក់ហ្នឹងវិលវិលមានកម្មវត្តដាក់វិបាកវត្តដាក់កិលេសវត្តដាក់ណាវត្តដាក់ហ្នឹងឯងធ្វើឲ្យយើង
វិលកើតវិលស្លាប់វិលកើតវិលស្លាប់ម្ដងមនុស្សម្ដងសត្វម្ដងប្រែតម្ដងរូបម្ដងទេវតាម្ដងព្រំធ្លាប់ទាំងអស់ធ្លាប់កើតជាព្រំអត់ធ្លាប់ធ្លាប់កើតជាព្រះអរហន្តអត់ No នេះ No អត់ទេឃើញទេយើងធ្លាប់ជាសោតាបានតែបុគ្គលអត់អត់ទេធ្លាប់ជាសកតិទេអត់ទេចឹងអ្នកដែលជាអរិយបុគ្គលតាំងពីសោតាទៅអានឹងចោលហើយគឺផ្ដាច់ចាប់ដើមផ្ដាច់ឫសហើយឫសនឹងស្អីគេអវិជ្ជាតណ្ហាឧបាទានកម្មចាប់ដើមផ្ដាច់បដាបដាហើយធ្វើម៉េចដើម្បីផ្ដាច់ឫសគល់កើតចាស់ឈឺស្លាប់នឹងតាន់តែយើងមានទានរងថ្ងៃមានទានទេមានសាលទេមានភាវនាទេមានបញ្ញាទេបដាបដាទៅនឹងសំបារមីទានសិលនេកមៈបញ្ញាវិរិយៈសច្ចៈអធិដ្ឋានមេត្តាឧបេក្ខាមើមើទានយើងបានធ្វើហើយណាសិលក៏យើងបានរក្សានេកមៈយើងធ្លាប់បួសអត់ធ្លាប់សុំសិល8អត់អាហ្នឹងក៏ចាត់ចូលនៅក្នុងនេកមៈដែរណាអញ្ចឹងយើងមានបដាបដាហើយបញ្ញាធ្លាប់មិនសមបញ្ញាអត់ធ្លាប់ធ្វើបន់ហ្នឹងបញ្ញាហើយណាហើយមានព្យាយាមធ្វើបន់ទេមានសច្ចៈអត់ទៀតញោមធ្លាប់កុហកគេទេហើយធ្លាប់មិនកុហកទេណាយើងធ្លាប់បំពេញបន់ហើយមានអធិដ្ឋានអត់ស្គាល់អធិដ្ឋានទេចង់ទៅនិព្វានអត់ចង់ប្រាថ្នាទៅជានិព្វានណាអានឹងអធិដ្ឋានប្រាថ្នាធ្វើយ៉ាងណាដើម្បីឲ្យរួចផុតចាចាក់ទុកហើយធ្លាប់មានមេត្តាដល់សពសត្វណាមានហើយធ្លាប់មានអបេខាចំពោះកូនចៅណាមានអញ្ចឹងយើងសំបារមីនៅសំឲ្យតើសំបដាបដាហើយទីបំផុតបារមីហ្នឹងនឹងជួយញាតញោមឲ្យកម្ចាត់បងនៅឫសនៃកម្មទាំងឡាយមានអវិជ្ជាមានតណ្ហាមានឧបាទានមានកម្មចូលទៅកាន់ភូមិព្រះអរិយបានដល់នៅព្រះនិព្វានសូមអនុមោទនាហ្នឹងអញ្ចឹងការសម្ដែងធម៌មកមកប៉ុណ្ណឹងនិយាយប្រហែលដែរណាដល់ថ្ងៃយល់បានប្រមាណដែរញាតញោមណាយល់ទៅចាំខ្លះផ្លិចខ្លះក៏តាមតាទៅដល់ថ្ងៃយើងប្រសើរជាងយើងអត់ដែរលឺណាណាញាតញោមធ្លាប់លឺថ្ងៃនេះថ្ងៃក្រោយលឺទៀតច្បាស់ជាងមុនដល់អញ្ចឹងសូមប្រមែប្រមោនៅបុណ្យកុសលកើតឡើងពីធម្មទានក្នុងកាលពេលនេះប្រគេនដល់កណាគុណចាស់គ្រប់ព្រះអង្គទាំងអស់និងសូមអតិកុសលដល់អបាសៈអឹមខឹមដែលបានធ្វើមនកាកន្លងទៅនិងមួយចំណែកទៀតសូមចែកបន់ដល់ញាតិញោមទាំងអស់គ្រប់គ្នាបានជើញមកក្នុងទីនេះក្តីជាភាវកិត្តិយសក្តីសូមបានជ្រះថ្លាអនុមោទនានៅចំណែកនៃធម្មទាននេះសូមអំណាចនៃធម្មទាននេះជួយកណាគុណចាស់ញាតិញោមបានដល់នៅសេចក្តីសុខរួចផុតចាកទុក្ខទាំងពួងសូមអនុមោទនាអញ្ញយ៉ាងធម្មទេសនានិទ្ធិតារីកាសំដែងពធរទេសនាក្នុងឱកាសពេលនេះក៏នៅសេចក្តីបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង